សួស្តីអ្នកទាំងអស់គ្នាជួបគ្នាសាជាថ្មីជាមួយនឹងអេបមីម្ដងទៀតក្នុងការសម្ដែងសាច់រឿងសូឡូលវ៉ែលលីងមេងការដល់ការទី2ភាគទី2តោះឥឡូវនេះយើងមកចូលដល់សាច់រឿងរបស់យើងតែម្ដងទៅឈុតឆាករបស់យើងក៏បានបង្ហាញពីទឹកមុខរបស់សុងអ៊ីដែលនាងហាក់ដូចជាមានការភ្ញាក់ផ្អើលហើយនាងក៏បានសួរទៅកាន់ចិនវូថាអ្នកប្រមាញ់គ្រូរបស់ខ្ញុំគឺចង់ណែនាំខ្ញុំទៅកាន់លោកតើលោកគិតយ៉ាងម៉េចដែរនៅពេលនេះជិនវូគាត់ក៏បានដកទូរស័ព្ទគាត់ចេញមកហើយក៏បានដករូបភាព selfie ដែលថតជាមួយនឹងប្អូនស្រីរបស់គាត់ឲ្យនាងមើលហើយក៏បានសួរថាតើនាងគឺជាមិត្តភក្តិជាមួយនឹងប្អូនស្រីរបស់ខ្ញុំមែនទេសុងអ៊ីនេះក៏មានការភ្ញាក់ផ្អើលហើយក៏បានសួរទៅកាន់ជិនវូថាតើលោកប្រហែលជាបងប្រុសរបស់ជិនអាហើយមែនទេខ្ញុំធ្លាប់បានទៅមែនទីពេទ្យជាមួយនឹងនាងម្ដងក៏ប៉ុន្តែខ្ញុំមិនដែលបានឃើញមុខរបស់លោកនោះទេប្រសិនបើលោកគឺជាបងប្រុសរបស់ជិនអាមែននោះខ្ញុំអាចដឹងថាតើហេតុអ្វីបានជាលោកស្គាល់គ្រូរបស់ខ្ញុំជិនវូគាត់ក៏បានឆ្លើយថាយើងពិតជាមិនមែនជាអ្នកដែលស្គាល់គ្នានោះទេសុងអ៊ីនឹងក៏បាននិយាយដោយប្រងើយកន្តើយថាខ្ញុំមិនដឹងថាតើគ្រូរបស់ខ្ញុំនិយាយអ្វីទៅដល់លោកនោះទេក៏ប៉ុន្តែខ្ញុំមិនមែនកម្រងចង់ត្រឡប់ទៅកាន់សាលាវិញឡើយខ្ញុំក៏មិនមែនកម្រងចង់ឈប់ធ្វើជាអ្នកប្រមាញ់ដែរជិនវូគាត់ក៏បានសួរថាតើនាងគឺជាអ្នកប្រមាញ់នៅអ៊ីរ៉ង់មែនទេការវាយប្រហារធម្មតានឹងមានប្រយោជន៍ច្រើនទៅដល់សត្វចម្លែកនោះទេនាងនឹងត្រូវការអាវុធដែលបង្កប់ទៅដោយវេទមន្តប្រសិនបើនាងទិញតែអាវុធសតវានឹងអស់លុយយ៉ាងលឿនហើយនាងនឹងត្រូវបានបង្ខំឲ្យទិញអាវុធផ្សេងទៀតវាមិនមែនជាជំនួយដល់ល្អនោះទេដើម្បីរកប្រាក់ចំណេញនោះដូច្នេះហើយតើនាងមានកម្រងប្រយុទ្ធជាមួយនឹងកណ្ដាប់ដៃទៅទេរបស់នាងមែនទេតើនាងមិនមែនគ្រាន់តែយល់សប្តិចង់ខ្លាចទៅជាអ្នកប្រមាញ់ពេញលក្ខណៈដោយគ្រាន់តែនាងអាចរកប្រាក់បានមួយចំនួនពីក្រុមវាយឆ្មក់របស់យើងមែនទេសុងអ៊ីនាងក៏បាននិយាយថាវាគឺគ្រប់គ្រាន់ជាមួយនឹងការបង្រៀនហើយលោកម្ចាស់លោកក៏ជាអ៊ីរ៉ាំងមួយរូបដែរជិនវូក៏បាននិយាយថាអូនាងគឺមានការអត់ធ្មត់ណាស់ល្អណាស់អញ្ចឹងខ្ញុំក៏ដូចគ្នាដែរកុំបារម្ភអីខ្ញុំមិនមានកម្រងចង់បញ្ចុះបញ្ចូលនាងឲ្យចាក់ចេញពីក្នុងក្រុមនោះទេអូពិតមែនទេវាគឺពិបាកក្នុងការទទួលយកការពិតរហូតដល់នាងបានប្រឈមមុខជាមួយនឹងពិភពលោកដ៏ត្រជាក់និងខូខោដោយភ្នែករបស់នាងផ្ទាល់សុងអ៊ីនាងក៏បានសួរទៅកាន់ជិនវូថាលោកម្ចាស់ចោះហេតុអ្វីក៏លោកនៅទីនេះអញ្ចឹងជិនវូក៏បានឆ្លើយថាដើម្បីប្រែក្លាយនាងទៅជាអ្នកប្រមាញ់ដ៏អស្ចារ្យមួយរូបរូបភាពរបស់យើងក៏បានកាត់មកដល់ប្រលានយន្តហោះហើយក៏មានយន្តហោះបានចុះចតហើយក៏មានបរិសម្នាក់ក៏បាននិយាយថាបរិយាកាសគឺពិតជាមានភាពខុសគ្នាមែនខ្ញុំគឺបានមកដល់កូរ៉េខាងត្បូងលឿនជាងការរំពឹងទុករបស់ខ្ញុំទៅទៀតហើយបរិសម្នាក់នេះគឺជាសត្រូវរបស់ជិនវូអូតានេះគឺជានរណាទៅវាគឺយូណាហើយដែលពួកយើងមិនបានជួបគ្នាតើគេអ្នកប្រមាញ់ជនជាតិកូរ៉េវូជិនឆុលមានជំនួយអ្វីនៅទីនេះទៅជិនឈុលបានអន់មកចុះបន្តែឆៃក៏បាននិយាយថាវាគ្រាន់តែជារឿងធម្មតានោះទេដែលអ្នកប្រមាញ់មកពីផ្នែកត្រួតពិនិត្យគឺនៅទីនេះដើម្បីទទួលនិងអង្កេតមើលអ្នកប្រមាញ់ថ្នាក់ឯដែលមកដល់ប្រទេសកូរ៉េរបស់យើងអូផ្នែកត្រួតពិនិត្យមែនទេលោកគឺនៅតែធ្វើការនៅក្របបង្គាប់តាចាគូកាន់ហេដែលជាដៃស្ដាំរបស់គាត់មែនទេប្រសិនបើជាខ្ញុំវិញខ្ញុំនឹងកាត់ដៃឆ្វេងរបស់គាត់ចោលហើយដែលធ្វើឲ្យប្រកាសថាគាត់មិនអាចធ្វើអ្វីបានដោយគ្មានដៃស្ដាំរបស់គាត់ហើយបានកាន់កាប់អ្វីទាំងអស់ជិនឈុលគាត់ក៏បាននិយាយថាតើលោកមានកម្រោចស្នាក់នៅទីនេះរយៈពេលយូរប៉ុណ្ណាដែរអញ្ចឹងបរិសុទ្ធដែលជាសត្រូវរបស់ជិនវូគឺឈ្មោះវ៉ាងដុងស៊ូ
ចឹងវ៉ាងដុងស៊ូគាត់ក៏បាននិយាយថាខ្ញុំមិនមានកម្រោងស្នាក់នៅកូរ៉េយូរពេកនោះទេខ្ញុំនឹងត្រឡប់ទៅវិញបន្ទាប់ពីខ្ញុំបានបញ្ចប់ជំនួយមួយចំនួនកុំបារម្ភអីជិនឈុលបាននិយាយថាជំនួយដែលបារម្ភម្នាក់បានបោះបង់មាតុភូមិរបស់ខ្លួនទៅរស់នៅសហរដ្ឋអាមេរិកមែនទេតើវាជួបពាក់ព័ន្ធជាមួយនឹងអ្នកប្រមាញ់អ៊ីរ៉ង់សុងជិនវូនិងអ្នកប្រមាញ់ឌីរ៉ង់យូជិនហូដែរមែនទេវ៉ាងដងស៊ូក៏បាននិយាយថាតាមការរំពឹងទុកពីសមាជិកនៃផ្នែកត្រួតពិនិត្យមែនសួរធ្វើអ្វីបើលោកដឹងមុនហើយនោះតើលោកនឹងបញ្ឈប់ខ្ញុំដែរទេភ្លាមនោះវ៉ាងដងស៊ូគាត់ក៏បានងាកមុខមកហើយនិយាយថាលោកបញ្ឈប់ខ្ញុំមែនទេជិនឈុលគាត់ក៏បាននិយាយថាខ្ញុំគ្រាន់តែលះបង់ចំពោះការងាររបស់ខ្ញុំតែប៉ុណ្ណោះភ្លាមនោះបារោះពីអ្នកទៀតបានដើរនៅក្បែរនោះហើយក៏បាននិយាយថាខ្ញុំតាំងទ្រូងស្លាប់ហើយឥឡូវនេះបើខ្ញុំនៅប្រលានយន្តហោះនេះបន្តទៀតនោះហើយបារម្ភម្នាក់ទៀតក៏បាននិយាយថាលោកនិយាយត្រូវហើយខ្ញុំគឺត្រឹមត្រូវណាស់វ៉ាងដងស៊ូក៏បានដើរមកជិតហើយក៏បាននិយាយថាខ្ញុំគឺពិតជាពេញចិត្តលោកណាស់ចុះតើលោកនឹងចូលរួមនៅក្នុងគៀលអ្នកប្រមាញ់វិញនៅពេលណាទៅយើងនឹងអាចមើលថែលោកបានយ៉ាងល្អជាងតាចាស់នោះទៅទៀតជិនឈុលគាត់ក៏បាននិយាយថាអ្នកប្រមាញ់ថ្នាក់អេសវ៉ាងដងស៊ូបងប្រុសរបស់លោកវ៉ាងដុងសុកគឺបានជាប់សង្ស័យថាបានសម្លាប់អ្នកប្រមាញ់ជាច្រើនដូចជាគាត់កំពុងតែកាត់កន្ទុយរបស់សត្វជាងចក់អញ្ចឹងអញ្ចឹងកន្លែងនេះគឺគេនិយាយប្រៀបធៀបណាអ្នកទាំងអស់គ្នាប៉ុន្តែអេដមីនក៏មិនដឹងដែរអេដមីនបកតាមនឹងទៅណាមូលហេតុដែលយើងមិនអាចចាប់ដើមស៊ើបអង្កេតបានត្រឹមត្រូវគឺដោយសារតែបងប្រុសរបស់លោកជិនឈុលក៏បានគិតនៅក្នុងចិត្តថាអើយពួកគេនេះគឺពិតជាបងប្អូនបង្កើតនឹងគ្នាមែនសូម្បីតែការខ្វះមនុស្សចិត្តណារបស់ពួកគេបន្ទាប់ពីឃាតកម្មដ៏ឃោរឃៅក៏ដូចគ្នាដែរជិនឈុលគាត់ក៏បានជេរនៅក្នុងចិត្តថាហ៊ុយចំជាសម្រាមដ៏គួរឲ្យស្អប់ខ្ពើមមែនរូបភាពរបស់យើងក៏បានបង្ហាញពីច្រកចូលទៅក្នុងគុកងងឹតហើយក៏បានបង្ហាញពីរូបភាពនៃអាគារបាក់បែកមួយចំនួននៅពេលនេះជិនវូហើយនឹងសុងអ៊ីក៏បានមកដល់ហើយគាត់ក៏បាននិយាយថាវាគឺខានជួបគ្នាយូរហើយលោកប្រធានអាននៅពេលនេះលោកអានក៏បានធ្វើការណែនាំថាខ្ញុំគឺជាប្រធាននាយកដ្ឋានគ្រប់គ្រងទី2គឺអានសាំងមិនហើយបរិសុទ្ធដែលជាជំនួយការរបស់គាត់ក៏បានណែនាំខ្លួនថាខ្ញុំគឺយុនកេឈុលជាជំនួយការដែលមកពីនាយកដ្ឋានតែមួយសុងអ៊ីនេះក៏បានសួរថាហាតើលោកគឺជាសិស្សកាលពីមុនមែនទេសួស្ដីលោកអានក៏បានគិតនៅក្នុងចិត្តថាអ្នកប្រមាញ់អ៊ីរ៉ាំងវាមិនមានអ្វីទាស់តែសោះអត់នោះទេដោយសារតែមានករណីអ្នកប្រមាញ់សុងជិនវូខ្ញុំមិនគួរធ្វើការសន្និដ្ឋាននោះទេខ្ញុំមានការភ្ញាក់ផ្អើលនៅពេលដែលខ្ញុំបានទទួលការហៅទូរស័ព្ទពីអ្នកប្រមាញ់សុងជិនវូហើយចង់ទទួលបានបទពិសោធន៍វាបណ្ដោះបណ្ដាជ្រើសរើសបុគ្គលិកថ្មីលោកអានបានគិតនៅក្នុងចិត្តថាគាត់ត្រូវតែចាប់អារម្មណ៍ទៅលើគៀលខ្លះសោះហើយមែនទេដោយសារតែវាគឺជាការស្នើសុំពីអ្នកប្រមាញ់សុងជិនវូខ្ញុំបានទទួលយកវាដោយមិនស្ទាក់ស្ទើរឡើយបទពិសោធន៍បណ្ដោះបណ្ដាជ្រើសរើសបុគ្គលិកថ្មីនេះគឺល្អណាស់ប្រសិនបើគាត់ទទួលបានការចាប់អារម្មណ៍បន្ទាប់ពីបានមើលប្រព័ន្ធហ្វឹកហាត់ដ៏ល្អរបស់ក្លាសអលោកអានបានប្រាប់ទៅកាន់ជិនវូថាខ្ញុំបានបញ្ជូនវាទៅដល់អ្នកប្រមាញ់ផ្សេងទៀតរួចហើយដូច្នេះហើយលោកមិនចាំបាច់បារម្ភនោះទេគាត់ក៏បាននិយាយបន្តទៀតថាដោយសារតែនេះគឺជាតំបន់ដែលមានច្រកទ្វារដូច្នេះហើយមិនសូវមានមនុស្សរស់នៅទីនេះទៀតនោះទេ 80% នៃគ្រួសារបានចាកចេញហើយហើយពួកគេនិយាយថាវាត្រូវបានសម្រេចចិត្តបិទតំបន់មួយចំនួនទាំងស្រុងច្រកទ្វារថ្នាក់ស៊ីដែលល្អឥតខ្ចោះសម្រាប់ដំណើរកំសាន្តគឺបានបើកនៅទីនេះទាន់ពេលវេលាហើយបុរសម្នាក់ទៀតដែលគេបង្ហាញឲ្យឃើញតែដៃម្ខាងនោះក៏បាននិយាយថាវាគឺបានលើសម៉ោង9ទៅហើយតោះឈប់ជជែកគ្នាទៀតទៅហើយចាប់ដើមចូលទៅក្នុង
ហើយចំពោះរូបរាងរបស់បរិមម្នាក់នេះវិញមើលតែរូបរាងនិងការស្លៀកពាក់របស់គាត់ក៏ដឹងថាគាត់គឺជាអ្នកប្រមាញ់នៅប្រភេទអ្វីគាត់បាននិយាយថាយើងមិនបានមកទីនេះដើម្បីលំហែកាយនោះទេជីនវូគាត់ក៏បានសួរទៅកាន់លោកអានថាតើគាត់គឺជានរណាទៅលោកអានក៏បានឆ្លើយថាគាត់គឺជាអ្នកប្រមាញ់នៅថ្នាក់ A ដែលទើបតែនឹងជ្រើសរើសថ្មីក៏ប៉ុន្តែគាត់ហាក់ដូចជាអាក់អន់ចិត្តបន្ទាប់ពីទទួលបានដំណឹងថាខ្ញុំគឺបានទទួលយកសំណើរបស់លោកគេនិយាយថាគុកងងឹតមិនមែនជាកន្លែងដើម្បីបន្លំខ្លួននោះទេហាអេរ៉ែងមែនទេលោកអានក៏បានប្រាប់ថាឈ្មោះរបស់គាត់គឺគឹមឈុលហើយដូចដែលលោកបានឃើញអញ្ចឹងគាត់គឺជាអ្នកការពារឬក៏ជាប្រភេទថែងអញ្ចឹងអ្នកដែលលេង Mobile Legend ដឹងហើយថាថែងគឺជាប្រភេទអ្វីកម្លាំងវាយប្រហារនេះគឺមាន A រាំង1រូបនិង B រាំង7រូបហើយនិង C រាំង4រូបសរុបចំនួនមនុស្សមកគឺមានចំនួន12នាក់លោកអានបាននិយាយបន្តថាវាហាក់ដូចជាការហួសប្រមាណជាមួយនឹងចំនួនរបស់A រាំងនិង B រាំងដែលចូលរួមនៅក្នុងច្រកទ្វារថ្នាក់ C ក៏ប៉ុន្តែលោកគឺនៅតែជាអ្នកជ្រើសរើសថ្មីដំបូងពួកគេគឺត្រូវតែទទួលបានបទពិសោធន៍នៅក្នុងគុកងងើតជិនវូគាត់ក៏បាននិយាយថាក៏ប៉ុន្តែដើម្បីនាំយក A រាំង1រូបនិង B រាំង7រូបគឺប្រសិនបើការវាយឆ្មក់មានភាពងាយស្រួលពេកផលប៉ះពាល់អាចនឹងថយចុះអត់ទេប្រហែលជាដឹងពីភាពខុសគ្នារវាងខ្លួនរបស់អ្នកផ្ទាល់និងអ្នកប្រមាញ់ដទៃទៀតសុងអ៊ីនេះក៏បានសួរថាតើពួកយើងនឹងចូលទៅខាងក្នុងដល់ពេលណាទៅចំណែកឯគេឈុលក៏បានមកពីក្រោយជិនវូហើយក៏បានខ្សឹបប្រាប់គាត់ថាដោយសារតែការវាយឆ្មក់នឹងងាយស្រួលពេកប្រសិនបើអ្នកប្រមាញ់សុងជិនវូចូលរួមសូមគ្រាន់តែមើលពីចំភៀងទៅបានហើយអញ្ចឹងមកលួចខ្សឹបប្រាប់ជិនវូទៅណាព្រោះថាគាត់ដឹងថាជិនវូខ្លាំងណាអញ្ចឹងគាត់ថាបើសិនជាវាស្រួលពេកជិនវូមិនអាចវាយទេក៏ឈុលមើលពីចំភៀងទៅបានហើយចំណែកឯសុងអ៊ីនឹងក៏បានងាកមកសួរទៅកាន់ជិនវូថាលោកគ្រូតើពួកយើងមិនចូលទៅក្នុងទេឬអើយចាំបន្តិចសិនទៅមើលមុខរបស់សុងអ៊ីនេះវិញមើលទៅហាក់ដូចជាងឿងឆ្ងល់ហើយនឹងមើលទៅស្លើស្លើមិនទេបាទអាពេលឃើញជិនវូនិយាយមើលធម្មតាធម្មតាអញ្ចឹងនៅពេលនេះពួកគេទាំងពីរនាក់ក៏បានចូលទៅក្នុងច្រកទ្វារនៃគុកងងឹតហើយជិនវូទើបតែបានចូលត្រឹមតែពាក់កណ្ដាលតែប៉ុណ្ណោះគាត់ស្រាប់តែបានទទួលដឹងពីអារម្មណ៍អ្វីមួយហាតើអារម្មណ៍នេះគឺជាអ្វីទៅចំណែកឯលោកអាននិងគេឈុលដែលនៅខាងក្រៅឯនេះវិញក៏បានបង្ហាញពីការភ្ញាក់ផ្អើលនិងតក់ស្លុតនៅពេលដែលពួកគេបានឃើញហេតុការណ៍ដែលនឹកស្មានមិនដល់ហាតើនេះគឺជាអ្វីទៅគ្មានផ្លូវនោះទេវាមានប្រែប្រួលដូចជារលកវាមានអ្វីមួយកំពុងតែខុសឆ្គងហើយអារម្មណ៍ដែលកើតចេញពីច្រកទ្វារនេះគឺខុសការពីមុនទាំងស្រុងតើអ្វីទៅគឺជាអារម្មណ៍ដ៏អាក្រក់នេះនោះវាគឺគ្រោះថ្នាក់ណាស់ខ្ញុំត្រូវតែប្រញាប់ចាកចេញពីទីនេះហើយភ្លាមភ្លាមនោះស្រាប់តែជិនវូគាត់ក៏បានអត់ក្បាលចេញពីច្រកទ្វារគុកងងើតហើយគាត់ក៏បានស្រែកប្រាប់ទៅកាន់លោកអានថាលោកប្រធានអានឆាប់ហៅកម្លាំងវាយប្រហារសំខាន់មកទីនេះភ្លាមហាអ្នកប្រមាញ់សុងជិនវូនៅពេលដែលគាត់ងាកទៅក៏បានឃើញត្រឹមតែដៃរបស់ជិនវូដែលនៅសេសសល់តែប៉ុណ្ណោះហើយគាត់ក៏ត្រូវបានស្រូបចូលទៅក្នុងច្រកទ្វារនៃគុកងងើតនៅពេលនេះគេឈុលក៏បានសួរទៅកាន់លោកអានថាលោកប្រធានតើយើងគួរតែធ្វើអ្វីចំពោះរឿងនេះទៀតទៅអ្នកប្រមាញ់សុងជិនវូគឺកំពុងតែត្រូវបានស្រូបចូលទៅក្នុងគុកងងឹតហើយលោកអានឯនេះវិញក៏មានការតស៊ូជាខ្លាំងហើយគាត់ក៏បានប្រញាប់ដកទូរស័ព្ទរបស់គាត់ដើម្បីសុំជំនួយគាត់បាននិយាយថានេះមិនមែនជាបញ្ហាដែលអាចដោះស្រាយបានដោយគ្រាន់តែហៅកម្លាំងវាយប្រហារដ៏សំខាន់មួយនោះទេខ្ញុំត្រូវតែទូរស័ព្ទទៅកាន់លោកម្ចាស់ដោយផ្ទាល់ហើយហាវាគឺជាច្រកទ្វារពួកក្រហមមែនទេតើច្រកទ្វារពួកក្រហមនឹងលេចចេញនៅច្រកទ្វារថ្នាក់ស៊ីបានដោយរបៀបណាទៅប្រសិនបើវាគឺជាការពិតមែននោះគឺ
អើយខ្ញុំត្រូវតែទៅពិនិត្យមើលវាដោយខ្លួនឯងហើយហើយបរិសម្នាក់នេះវិញគាត់គឺជាលោកម្ចាស់វ៉ៃថៃកើគៀលដែលស្ថិតនៅថ្នាក់អេសបេកយុនហូហើយឈ្មោះរបស់គាត់បេកបូកជាមួយនឹងហូគឺមានន័យថាវ៉ៃថៃកើចឹងភាសាកូរ៉េគឺបូកបញ្ចូលគ្នាគឺវាចេញចឹងឯអ្នកទាំងអស់គ្នាប៉ុន្តែអេដមីនអត់ចេះកូរ៉េទេអរគុណច្រើនអ្នកទាំងអស់គ្នាចំពោះការតាមដានរហូតដល់ចប់ហើយសាច់រឿងរបស់យើងគឺបញ្ចប់ត្រឹមនឹងសិនឯអ្នកទាំងអស់គ្នាហើយចំពោះរឿងសៀវយិនវិញអេដមីនធ្វើ2ថ្ងៃហើយ solo leveling អេដមីនធ្វើ1ថ្ងៃចឹងឆ្លាស់គ្នា2ថ្ងៃម្ដង2ថ្ងៃម្ដងណាអរគុណច្រើនអ្នកទាំងអស់គ្នាចំពោះការតាមដានរហូតដល់ចប់ជូនពរសំណាងល្អសុខភាពល្អបាយបាយ